មួយកំប៉ុងបងប្អូននេះគឺជាខារ៉ាម៉ាបងប្អូនឥឡូវត្រូវមួយកំប៉ុងទេយើងផ្សងរក5 100លានរៀលតែមិនបានត្រូវមួយកំប៉ុង